សន្យាបងស្រឡាញ់រហូតទៅមិនបន់កិញកែវាយវាចោលរូបពីលបើទៅណាតែសូមអូនមេតាកំឡាំងក្លោទៀតណាអនិន្រៀមរាផងថ្លៃបងបីមិនរួចទេចុងឆាតអូមានស្លេណាអូយស្អអននេះស្អអនហេស្អអនហើយមកយំវិញហ្នឹងកើតអីហ្នឹងអត់មានអីទេចង់ដឹងមានមិនដាមានរឿងអីយំទេប្រាប់មកខ្ញុំជួយបានណារឿងខ្លះខ្ញុំជួយបានប្រាប់មកតែសក់យំអញ្ចឹងទេទៅຫາកាតឲ្យបងប្រាប់ហ៎តាខ្ញុំជួយបានបើសិនប្រាប់ខ្ញុំទូមិនបានឆានក៏បានធូរក្នុងចិត្តដែរក៏សុំចៃម្លងមីញុំហើយគាត់ថាញុំក៏មានពេលវេលាសម្រាប់គាត់មិនមើលតែគាត់ចង់សំជាគាត់របស់គេមែនហើយចង់ងវាជឿគិតទីមើលទីញុំទីញុំចឹងមែនណាតើឥឡូវឈប់យំមកហើយមកជួយហាក់អាវញុំមកតើតាមញុំជួយធូណាណាខ្ញុំជួយបានមែនណាបោកគេផោទៀតហើយអត់ទេបោកអីជួយម៉ែណាជួយធូម៉ែណាណាជួយហាត់អាគ្នាទៅនេះណានេះមកឃើញវាលនោះអត់ស្អីអស់ពីចិត្តទៅធូរម៉ែណោឯនឹងបើថាទៅវត្តអូនពីហ្នឹងអូនមានឆាមីសួរមានគ្រីបងវត្ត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 នៅឡានស្អនណាបងបើជួយជុំមើលទេគ្នាខូចទេបងអីបងគ្នាខូចឡានអញ្ចឹងប្រហែលមានអីជីវត្តទេបងជួយយកគ្នាទៅវត្តទីផងបងណែចង់ចោះធ្វើអីធ្វើស្មានដល់ហើយឡានកាត់អីអត់ដឹងណែខ្ញុំជួយមើលទៅ
ឡាននេះប៉ះជាអស់ពុយទេតោះឥឡូវគេមកចង្ហាន់លោកហើយកុំឲ្យខកចង្ហាន់លោកណាចុះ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 បាទស្បែកជើងសិនជួយយើងមែនតោះមកដល់ហើយសសតអត់ផាត់អីបាទអត់ទៅនៅសុខតាមអញ្ចឹងទៅនៅមិនបាទចិត្តចិត្តមានស្លាញ់មិនមែនស្លាញ់ខ្លាំងមែនបានដល់ថ្នាក់អត់ដាច់ចិត្តហ៎ហ៎មិនខ្លាំងមិនអូយវិញកុំស្អាតស្អាតដាក់ពេញមួយមកនោះចាំលើនឹងណាចាំលើគ្នាហើយកុំមួយមើលតូមកអូនកុំមួយមកមកយ៉ាងណាមែនហ្នឹងហើយមិនកុំមើលនេះអត់មានមើលមើលស្អាតទេចង់មិនខាងមួយ10000 10000 10000បានហើយអូយបងតោះឥឡូវយកថាប្រុសគ្នាឯងយក10000ហើយថ្ងៃទៅមិនតាមតែថ្ងៃទៅបានខូចមកទៅទៅយកទៅអូមអ្នកធ្វើកូនតំណងដល់ហើយនេះទិញមកតែមួយហ្នឹងចង់តែពីណាអត់ពីណាទៅចង់កដាផ្ទះទៅដល់ងងមែនកូនជុំនេះហេកូនជុំទៅឯណាបងអង្គុយចាំបោះស្ដីបងវត្តអូយចាំស្អីបងវត្តទៅគាត់ចេញទៅតាំងល្ងាចចុះមិនសួរស្មានហ្នឹងកំពុងតែមានក្តីសុខមុនអ្នកស្រីនោះហើយបើហើយជាលើកំពុងតែជុលកែវគ្នាហើយតាមត្រូវណាមិនសួរបាញ់ទេឥឡូវយកអាគុំទិញទឹកមិញមកយកមកបងចង់ហើយThank you.
The Pizza Company សេវាដឹកជូនដល់ផ្ទះ023 880 880ដឹកជូនក្នុងរយៈពេល30នាទី